ករណីផ្សព្វផ្សាយលបែងស៊ីសងខុសច្បាប់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃប្រាប់អាជ្ញាធរមានសមត្ថកិច្ចឲ្យចុះរុះរើផ្ទាំងផ្សព្វផ្សាយលបែងតាមទីសាធារណៈហើយអនុវត្តវិធានការបង្ក្រាបឲ្យបានតឹងរឹងពោលគឺល្មើសមួយបង្ក្រាបមួយល្មើសពីរបង្ក្រាបពីរ Dragon Silver ថ្មីបន្តសបាយជាមួយ Dragonពិសាដោយការទទួលខុសត្រូវលោកសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានសង្កត់ធ្ងន់ទៅដល់អភិបាលរាជធានីខេត្តនិងស្នងការនគរបាលរាជធានីខេត្តឲ្យចាត់វិធានការរុះរើនិងហាមដាក់ផ្ទាំងបដាផ្សព្វផ្សាយលបាយតាមដងផ្លូវទីសាធារណៈលើកលែងបដាតាមកាស៊ីណូស្របច្បាប់រួមទាំងស្រាវជ្រាវបង្ក្រាបទីតាំងផ្ទះបង្កលក្ខណៈឲ្យមានការលេងលបាយតាមអនឡាញដោយត្រូវធ្វើរបាយការណ៍ជូនអគ្គស្នងការដ្ឋាននគរបាលជាតិនិងរាយការណ៍បន្តមកថ្នាក់ដឹកនាំក្រសួងមហាផ្ទៃការណែនាំដូច្នេះរបស់លោកឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក្នុងឱកាសដែលលោកដឹកនាំកិច្ចប្រជុំពង្រឹងការអនុវត្តសារាចរបញ្ឈប់សកម្មភាពផ្សព្វផ្សាយលបែងស៊ីសងខុសច្បាប់នារសៀលថ្ងៃទី5ខែធ្នូឆ្នាំ2024កិច្ចប្រជុំនេះបានធ្វើឡើងមួយថ្ងៃក្រោយចុះហត្ថលេខាលើសារាចរណែនាំស្ដីពីការបញ្ឈប់ការផ្សព្វផ្សាយលបែងស៊ីសងខុសច្បាប់ដើម្បីបន្តផ្សព្វផ្សាយនិងតម្រង់ទិសការងារសម្ដៅធានាភាពគ្រប់ជ្រុងជ្រោយនៃការអនុវត្តសារាចរណែនាំដ៏មានសារៈសំខាន់នេះទាំងកម្រិតថ្នាក់ជាតិនិងរដ្ឋបាលថ្នាក់ក្រោមជាតិក្នុងកិច្ចប្រជុំដែលមានវត្តមានអគ្គស្នងការនគរបាលជាតិប្រធានអង្គភាពពាក់ព័ន្ធចំណុះក្រសួងមហាផ្ទៃព្រមទាំងមានការចូលរួមតាមប្រព័ន្ធវីដេអូ Zoom ពីអភិបាលរាជធានីខេត្តនិងស្នងការដ្ឋាននគរបាលរាជធានីខេត្តនៅទូទាំងប្រទេសលោកឧបនាយករដ្ឋមន្ត្រីសសុខាបានលើកឡើងថាដើម្បីធានានូវប្រសិទ្ធភាពការអនុវត្តសារាចរណែនាំនេះអគ្គស្នងការដ្ឋាននគរបាលជាតិដោយមានអង្គភាពចំណុះជាសេនាធិការរួមទាំងស្នងការដ្ឋាននគរបាលរាជធានីខេត្តត្រូវយកចិត្តទុកដាក់តាមដានស្រាវជ្រាវទាំងលើបណ្ដាញផ្សព្វផ្សាយសង្គមគ្រប់ប្រភេទរួមទាំងការផ្សព្វផ្សាយចល័តនិងអចល័តគ្រប់ទីកន្លែងដើម្បីឈានទៅបង្ក្រាបឲ្យបានម៉ឺងម៉ាត់ក្នុងករណីនៅតែបន្តផ្សព្វផ្សាយបំពេញក្រោយផុតអសានុវត្តបើតាមលោកក្រសួងមហាផ្ទៃគឺក្រសួងសម្រាប់ទុកពេលឲ្យអ្នកពាក់ព័ន្ធផ្សព្វផ្សាយលបាយខុសច្បាប់ទាំងអស់បញ្ឈប់សកម្មភាពយូរបំផុតត្រឹមថ្ងៃទី10ខែធ្នូឆ្នាំ2024ពោលគឺចាប់ពីថ្ងៃទី11ខែធ្នូតទៅមន្ត្រីមានសមត្ថកិច្ចគ្រប់ថ្នាក់គ្រប់ជំនាញទាំងជំនាញស្រាវជ្រាវតាមទីតាំងតាមបណ្ដាញអ៊ីនធឺណិតនិងជំនាញបង្ក្រាបត្រូវសហការគ្នាអនុវត្តសារាចរណែនាំយ៉ាងតឹងរឹងបំផុតតាមទស្សនៈល្មើស1បង្ក្រាប1ល្មើស2បង្ក្រាប2ជាប់ជាមួយនឹងករណីលបាយអនឡាញនេះឧបនាយករដ្ឋមន្ត្រីសសុខាក៏បានណែនាំឲ្យអាជ្ញាធរនិងសមត្ថកិច្ចទាំងអស់ពិនិត្យចំពោះកម្ចីតាមអនឡាញខុសច្បាប់និងសហការជាមួយស្ថាប័នធនាគារដើម្បីស្រាវជ្រាវឲ្យឃើញពីប្រភពនៃការបញ្ជូនប្រាក់ទៅមករវាងក្រុមអ្នកលេងលបាយនិងមេលបាយពិសេសក្រុមឈ្មួញកណ្ដាលដើម្បីទប់ស្កាត់បង្ក្រាបឲ្យបានគ្រប់ច្រកនិងគ្រប់មធ្យោបាយដែលពាក់ព័ន្ធនឹងការផ្សព្វផ្សាយការបើកឬភ្ជាប់បណ្ដាញនិងការលេងលបាយខុសច្បាប់គូជំរាបថាក្រោយសង្កេតឃើញថាមានបណ្ដាញទំនាក់ទំនងសង្គមនិងប្រព័ន្ធផ្សព្វផ្សាយមួយចំនួនបានផលិតរូបភាពវីដេអូនិងមេដឹកការលបាយស៊ីសងខុសច្បាប់ព្រមទាំងមានការចូលរួមពីបុគ្គលមានប្រជាប្រិយភាពនិងអ្នកផលិតមេដឹកការសង្គមមួយចំនួនផងដែរដើម្បីអូសទាញពលរដ្ឋឲ្យចូលលេងលបាយស៊ីសងខុសច្បាប់ដោយផ្ទាល់ឬតាមប្រព័ន្ធអនឡាញនោះប្រមុខក្រសួងមហាផ្ទៃលោកសសុខាបានណែនាំឲ្យបញ្ឈប់ជាបន្ទាន់នូវការផ្សព្វផ្សាយមេដឹកការនៅលើបណ្ដាញទំនាក់ទំនងសង្គមពាក់ព័ន្ធ
និងលបែងស៊ីសងខុសច្បាប់គ្រប់ប្រភេទពិសេសលបែងតាមប្រព័ន្ធអនឡាញយោងតាមសារាចរណែនាំចុះថ្ងៃទី4ខែធ្នូឆ្នាំ2024លោកសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក៏ដាក់គោលការណ៍ឲ្យអាជ្ញាធរមានសមត្ថកិច្ចគ្រប់ជាន់ថ្នាក់ត្រូវចាត់វិធានការតឹងរឹងតាមដែនសមត្ថកិច្ចរបស់ខ្លួនក្នុងការតាមដាននិងហាមឃាត់ការផ្សព្វផ្សាយនិងចែករំលែកបន្តរូបភាពនិងខ្លឹមសារពាក់ព័ន្ធលបែងស៊ីសងខុសច្បាប់គ្រប់ប្រភេទទាំងនេះបន្ថែមពីនេះអាជ្ញាធរត្រូវជំរុញការអប់រំផ្សព្វផ្សាយដល់ប្រជាពលរដ្ឋឲ្យយល់ដឹងអំពីផលប៉ះពាល់នៃការលេងលបែងស៊ីសងខុសច្បាប់គ្រប់ប្រភេទដើម្បីចូលរួមទប់ស្កាត់ការលេងលបែងស៊ីសងខុសច្បាប់ដែលជាផ្នែកមួយនៃការអនុវត្តគោលនយោបាយភូមិឃុំសង្កាត់មានសវត្ថិភាពរបស់រដ្ឋាភិបាលប្រមុខក្រសួងមហាផ្ទៃក៏បានប្រមានចាត់វិធានការតាមផ្លូវច្បាប់ចំពោះបុគ្គលណាដែលនៅតែបន្តប្រព្រឹត្តសកម្មភាពខុសច្បាប់ហើយលោកសង្ឃឹមថាអាជ្ញាធរមានសមត្ថកិច្ចនិងភាគីពាក់ព័ន្ធត្រូវចូលរួមអនុវត្តតាមខ្លឹមសារនៃសារាចរណែនាំនេះប្រកបដោយប្រសិទ្ធភាពនិងស្មារតីទទួលខុសត្រូវខ្ពស់